ចុះតែគេលើកកំប៉ុងសាមកវិញយីលើកទាំងប្រទេសកូរ៉េមកទៀតលោលេងនេះអ្នកទាំងអស់គ្នាមកហូបឆ្ងាញ់ឆ្ងាញ់កន្លែងថតរូបស្អាតកប់សេរីបរិយាកាសមិនខ្លាំងចំនួន3កន្លែងធំធំនឹងបង្ហាញជូននៅក្នុងវីដេអូនេះអើយខាងកំប៉ុងសាវយូកប់សេរីលោលេងអ្នកទាំងអស់គ្នាខ្ញុំឈ្មោះឈិងអត់ថាណាគេលើកកំប៉ុងសាវមកវិញសាវនេះគឺហាងប៊ូហ្វេមួយនៅកោះពេជ្រយើងតែម្ដងមានឈ្មោះថា Happy Wagner Buffetសំខាន់ណាស់មកហូប100មុខជាងញ៉ាំដោយសេរីហើយសំខាន់ណាស់មានវាប្រើលលយមើលសិនហើយកន្លែងថតរបស់គេឡើយយើងចូលមកចូលមកខ្ញុំប្រាប់ណែនាំអ្នកអស់គ្នាហើយមើលណាឡើយណាគេចូលចិត្តមកហូបជប៉ុនមកហូបជប៉ុនជាងនេះនឹងយើងមានទាំងស៊ូស៊ីមានទាំងនំវ៉ាវគឺមានជាមួយនឹងមកហូបស្រាប់ស្រាប់សិនតែគ្រឿងខ្លាញ់គ្រឿងស្មូតគីមឈីLet's go ទៅຕົកញ៉ាំជាឋានតួរបស់ខ្ញុំហើយក្តីຕົកមកអ្នកនរគ្នាបាច់ទៅដល់កំប៉ុងសោមឆ្ងាយស្អីក៏មាននេះចង់ទៅក្រាមខ្ជូងក្បាលណែមានមឹកមានបង្គាមានក្តាមហើយមានស៊ុបទៀតអូយស៊ុបនេះពីរសជាតិណាស៊ុបធម្មតាហើយនឹងຕົកញ៉ាំឈាមទាជាមួយនឹងពោះគោបាទដល់វគ្គខ្ញុំភ្លក់ឲ្យអ្នកនរគ្នាមើលហាសកោយើងឆ្អិនហើយសកោសាលីអូយ៉ាងឆ្ងាញ់ហ្មងខ្ញុំមកចង់ហាប្រអូយ៉ាងឆ្ងាញ់បាទជិះដល់ពងតោមែនចង់មកអាំងអីម៉ាទៅឡើងគាត់លោយយើងបានអីបានហ្នឹងស្រីយាយអើយអូសុំមកទឹកមកអឺសុំមកទឹកឆ្ងាញ់មើលមកអូយ៉ាងឆ្ងាញ់អូអូខេបន្តពីចេញពីកំប៉ុងសោមឥឡូវយើងមកដល់ប្រទេសកូរ៉េម្ដងហើយបាទនេះគឺហាងកាន់ប៊ូនៅម្ដងទូកោកមែននៅកូរ៉េបាទតែការតុបតែងហាងវិញគឺកូរ៉េសុទ្ធ 100% តែម្ដងតោះមើលជាមួយខ្ញុំអូយមកដល់ដល់បរិយាកាសទៀតឥឡូវយើងមកដល់ហាងម្ហូបកូរ៉េហើយមាននឹងសៃអាំងមានទាំងម្ហូបអានេះលក្ខណៈម្ហូបខ្លែមអញ្ចឹងណាអានេះដូចជាកាត់ខ្មែរកាត់ថៃយើងហើយពុំមានទឹកថៃកោះកុងមានអីចឹងហើយខាងនេះមានអូយស្ទ័រមានស៊ុបគីមឈីកូរ៉េសតហើយអានេះដូចរបៀបជប៉ុនអីចឹងមានស៊ូស៊ីមានអីហើយដែរ flame បានเนี่ยយើងត្រូវមានអីជាក់មួយរបស់ឆ្ងាញ់ឆ្ងាញ់ឥឡូវយើងអាំងសាច់អាំងហើយយ៉ាងយើងភ្លក់ជាមួយនឹងញ៉ាំមិនណាហ៎តែតយើងមួយសិន thingsThis one. Stop. Okay, let's go. Let's go. Let's go.បាននិយាយពីម្ហូបមានរាប់រយមុខតម្លៃសមរម្យមានទាំងឡាយបែងទៀតហើយដោយសារតែមេចាញ់សម្រាប់ខ្ញុំបាទថ្ងៃនេះភ្លៀងដូចខ្ជុំអញ្ចឹងចឹងក៏ VO តែម្ដងទៅបាទតោះឥឡូវចាំអីទៀតទៅភ្លក់ម្ហូបចំនួនជិត20មុខសុទ្ធតែរបស់ខ្លាញ់ឆ្ងាញ់អញ្ចឹងមានតែដាក់ទឹកជាក់ជាក់ថែមណាមានណាទៀតមានតែស្រាបៀរសឹងយ៉ាងណឹងឯងឈៀនម៉ែជាតិអូខេអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាសឹងធ្វើឲ្យបរិយាកាសកាន់តែផ្សាររាល់ថ្ងៃ